Một chạm bà rõm cư ở xa xa nửa sắc đài là xa xa thân nạ phí xa bỏ đợt tế này mình chạm một đồ phí xa AI chương bà rõm phí rõi này vĩnh cư đại bàn bình chạm ca xa xa xông thúc cư đại bàn bình chạm ca xa xa đời châu cháy hai có bàn tử tu vĩnh dịp bàn bát cà rõm bà thập ở đây phí đọc bông cấp bú lộ ở nhà bình chạm bà đợt quý ở mình lý sẽ thập bà rõm rạc xa phí bá nâng chỉ ở kẻ này dụ bà rõm phong đài ដែលក្មួយៗបានប្រឹងប្រែងរៀនសូត្ររហូតបានជោគជ័យការទទួលបាននៅលទ្ធផលល្អទាំងនេះគឺមានការរួមចំណែកយ៉ាងសំខាន់ពីលោកឪពុកអ្នកម្ដាយដែលបានចំណាយទាំងកម្លាំងកាយចិត្តយ៉ាងលំបាកដើម្បីក្មួយៗបានសិក្សានៅសាលាល្អមាននៅគុណភាពនិងស្តង់ដារជាពិសេសគឺគ្រូពុពេញទៅដោយចំណេះដឹងជំនាញបទពិសោធន៍និងទេពកោសល្យខ្ពស់ក្នុងការបង្រៀន ស្ថាបនិកប្រធានក្រុមប្រឹក្សាភិបាលនិងជាអគ្គនាយកប្រតិបត្តិនៃវិជ្ជាមណ្ឌលភាសា AI រូបនេះបានបន្តថានៅប្រទេសអភិវឌ្ឍឬប្រទេសជឿនលឿនគេមិនទៅរៀនច្រើនសាលានិងច្រើនមុខជំនាញនោះទេដូច្នេះក្មួយៗកុំទៅរៀនច្រើនសាលានិងច្រើនជំនាញក្នុងពេលតែមួយតែគួរតែទៅរៀនជាមួយនឹងសាលាដែលមានគុណភាពហើយតែមួយមុខជំនាញណាដែលក្មួយៗពេញចិត្តនិងស្រឡាញ់នោះទើបធ្វើឲ្យយើងជោគជ័យនៅក្នុងការសិក្សានិងអនាគត នៅចំពោះមុខអគ្គនាយកនាយកក៏ដូចជាចាងវាងលោកគ្រូអ្នកគ្រូនិងអាណាព្យាបាលសិស្សសរុបទាំងអស់ប្រមាណជាង1000នាក់លោកអង្គញាវិជ្ជាមណ្ឌលគុយមីលីបានបញ្ជាក់ថាដោយសារតែមានការសំណូមពរពីអាណាព្យាបាលសិស្សនិងដើម្បីតម្រូវការសិក្សានិងតម្រូវការសិស្សានុសិស្សផងនោះឃើញថាលោកអង្គញានឹងថ្នាក់ដឹកនាំនៃវិជ្ជាមណ្ឌលភាសា AI នោះគឺបានស្វ័យសម្រេចបង្កើតសាខាថ្មីមួយទៀតបន្ថែមដែលសាខានេះគឺនឹងចាប់ផ្ដើមទទួលចុះឈ្មោះសិស
ជំនាញវិស័យអប់រំដដែលបានបន្ថែមថាបន្ទាប់ពីសាខាអផ្សារថ្មីនេះនៅខេត្តតាឡាឆ្នាំ2019កខ្វះមុខមជ្ឈមណ្ឌលភាសា AIA នឹងបើកដំណើរការនៅសាខាជ្រោយចង្វានិងសាខាជាច្រើនបន្តទៀតនៅទូទាំងខណ្ឌរាជធានីភ្នំពេញ ជាពិសេសគឺសាខាសានសុកដែលមានដីរហូតដល់ទៅ3ហិកតាដោយទុកមួយហិកតាដោយទុកមួយហិកតានោះគឺសម្រាប់ធ្វើ shopping center ផងដែរសូមជម្រាបថាពិធីប្រកួតវិញ្ញាបនបត្រលើកទី22នៃមជ្ឈមណ្ឌលភាសា AII នេះធ្វើឡើងនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាតិចនោះដែលមានទាំងការប្រកួតតន្ត្រីរាំរបាំជូនពរការបញ្ចេញនិទិបកសរសិស្សហើយនៅក្នុងនោះក៏មានការជ្រើសរើសចម្រៀងនៅកម្មវិធីសប្បាយៗជាច្រើនទៀត ដោយបច្ចុប្បន្នមជ្ឈមណ្ឌលភាសា AII មាន5សាខាទី1សាខាម៉ៃសិតុងទី2សាខាទូគោកនិងទី3សាខាចក្រេទី4សាខាចោមចៅនិងទី5សាខាផ្សារថ្មីជាដើម